ជម្រាបសួរប្រិយមិត្តទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់ឆាណែល TosRean នៅក្នុងវីដេអូមួយនេះខ្ញុំបាននឹងធ្វើការលើកឡើងអំពីព្រះមហាក្សត្រនរោត្តមសីហនុក្នុងសម័យអាណានិគមនិយមបារាំង សម្តេចព្រះនរោត្តមសីហនុទ្រង់ប្រសូតនៅវេលាម៉ោង 19 យប់ថ្ងៃទី 31 ខែតុលាឆ្នាំ 1922 នៅរាជធានីភ្នំពេញ ព្រះបិតាព្រះនាមនរោត្តមសុរាមរិតជាព្រះបុត្រារបស់ព្រះអង្គម្ចាស់នរោត្តមសុធារសនិងម្ចាស់ក្សត្រីនរោត្តមផាងាងាមព្រះអង្គម្ចាស់នរោត្តមសុធារសជាស្វាមីនិងម្ចាស់ក្សត្រីនរោត្តមផាងាងាមជាមហេសីគឺជាបុត្រានិងបុត្រីបង្កើតរបស់ព្រះមហាក្សត្រនរោត្តមតែមានមេដាទីទៃពីគ្នាចំណែកព្រះមេដាព្រះអង្គព្រះនាមស៊ីសវត្តកុសុមៈនារីរតន៍ ជាបុត្រីរបស់ព្រះមហាក្សត្រស៊ីសវត្តមុនីវង្សជាមួយនឹងម្ចាស់ក្សត្រីនរោត្តមនៅលាក់ទេវីដែលជាបុត្រីរបស់ព្រះអង្គម្ចាស់នរោត្តមហាសកាន់ហើយព្រះអង្គម្ចាស់នរោត្តមហាសកាន់នេះក៏ជាបុត្ររបស់ព្រះមហាក្សត្រនរោត្តមដែរពលគឺព្រះមេដានិងព្រះបិតារបស់សម្តេចនរោត្តមសីហនុសុទ្ធតែជាចៅរបស់ព្រះបាទសម្តេចនរោត្តម ព្រះអង្គម្ចាស់នរោត្តមសុធារសជាអ្នកចេះដឹងខាងភាសាបាលីជ្រៅជ្រះបានប្រទានព្រះនាមនរោត្តមសីហនុចំពោះព្រះអង្គដោយផ្ទាល់គឺក្នុងន័យលើកដំកើងព្រះអង្គឲ្យមានឫទ្ធិបារមីខ្លាំងពូកែប្រៀបដូចជាសិង្ហដែលជាស្ដេចលើពពួកសត្វទាំងពួងចំណែកក្រុមហោរារបស់ព្រះមហាក្សត្រស៊ីសវត្តមុនីវង្សក៏បានទស្សន៍ទាយទុកថាទៅអនាគតនរោត្តមសីហនុនឹងបានឡើងកាន់មុខតំណែងដ៏ខ្ពង់ខ្ពស់នៅក្នុងប្រទេសជាមិនខាន ក្រោយពេលប្រសូតមកព្រះមេដាព្រះបិតាព្រះអង្គបានប្រគល់ព្រះអង្គឲ្យទៅអ្នកម្នាងខុនប៉ាន់ដែលកាលនោះមានប្រជញ្ញចិត្តស្បីព្រះវស្សាទៅហើយតែនៅមានព្រះរាជសុខភាពមមួនឡើយដែលជាអ្នកចិញ្ចឹមបីបាច់ថែរក្សាព្រះអង្គនរោត្តមសីហនុកាលនោះក្នុងខ្សែរាជវង្សតែនាំគ្នាហៅព្រះនាមព្រះរាជកុមារសីហនុថាថលឬម៉ាំអ្នកម្នាងខុនប៉ាន់ជាត្រកូលអភិជនដែលបានរៀបអាពាហ៍ពិពាហ៍ជាមួយព្រះអង្គម្ចាស់នរោត្តមមហាសកាន់ជាអ
ទេប៉ុន្តែត្រូវធ្វើតាមទំនៀមរបស់ក្រុមហោរាប្រចាំព្រះបរមរាជវាំងដែលបានកំណត់ឲ្យធ្វើដូច្នេះបើពុំនោះទេព្រះរាជកុមារនរោត្តមសីហនុនឹងត្រូវសោយទីវង្គតទាំងវ័យក្មេងជាមិនខាននៅពេលព្រះរាជកុមារនរោត្តមសីហនុមានប្រជញ្ញ5វស្សាអ្នកម្នាងខុនប៉ាត់បានអប់រំព្រះអង្គឲ្យរក្សាសីល5តាមគន្លងព្រះពុទ្ធសាសនាដោយឲ្យព្រះអង្គតាំងព្រះទ័យមិនភូតកុហកមិនពោលពីអសុរោះមិនសម្លាប់សានមិនលួចនិងមិនប្រមាថមនុស្សចាស់មិនសេពសុរាជាដើមហើយរាល់ថ្ងៃសិលព្រះអង្គត្រូវសូត្រធម៌ដែលតកតងនឹងសិល5តាមព្រះសង្ឃមួយអង្គដោយតាំងមិនយល់ថាធម៌នោះមានន័យអ្វីផងក្រោយមកអ្នកម្នាងខុនប៉ាត់បានសោយទីវង្គតក្នុងព្រះជន្មាយុ80ព្រះវស្សាព្រះរាជកុមារនរោត្តមសីហនុត្រូវកោព្រះកេសាសាងភ្នក់នៅមុខភ្លើងដើម្បីជាការតបស្នងសងគុណរយៈពេល24ម៉ោងអត់ពេលអ្នកម្នាងខុនប៉ាត់ទៅព្រះមេដាព្រះបិតាបានប្រគល់ព្រះអង្គថ្វាយម្ចាស់ក្សត្រីនរោត្តមផាងាមនិងព្រះអង្គម្ចាស់នរោត្តមសទ្ធារស់ជាព្រះអយ្យកោព្រះអយ្យកាខាងព្រះបិតាជាអ្នកបីបាច់ថែរក្សាបន្តប៉ុន្តែជារៀងរាល់ថ្ងៃសៅព្រះមេដាព្រះបិតាសូរាមរិទ្ធនិងកុសមៈតែងតែនាំព្រះអង្គទៅទតខ្សែភិបយន្តដែលជាប្រភេទខ្សែភិបយន្តបរទេសជាប់ជាប្រចាំប្រការនេះហើយដែលធ្វើឲ្យព្រះអង្គមានប្រតិយចូលចិត្តវិស័យភិបយន្តតាំងពីពេលនោះមកជាមួយគ្នានេះព្រះអង្គក៏មានប្រតិយចូលចិត្តវិស័យតន្ត្រីផងដែរដោយឡែកខាងអក្សរសាស្ត្រវិញបើទោះបីជាព្រះអយ្យកោនរោត្តមសទ្ធារស់ចង់បណ្ដោះនិស័យព្រះអង្គឲ្យទៅផ្នែកនេះយ៉ាងណាក៏ដោយក៏ទៅមិនរួចដែរព្រះអង្គបែរជាជក់ប្រតិយទៅលើវិស័យកីឡាបាល់ទាត់បាល់ទះនិងបាល់បោះទៅវិញបើទោះបីជាព្រះអង្គជក់ប្រតិយនឹងវិស័យសិល្បៈនិងកីឡាយ៉ាងជ្រាលជ្រៅក៏ដោយក៏នៅដំណាច់ឆ្នាំនីមួយៗនៃសាលាបឋមសិក្សា Francer Boudon ព្រះអង្គតែងតែទទួលរង្វាន់ជារៀងរាល់ឆ្នាំដោយមិនចាំបាច់ខំប្រឹងសិក្សានោះឡើយនៅក្នុងឆ្នាំ1935
ពេលព្រះអង្គយាងចូលប្រជញ្ញ14ព្រះវស្សាព្រះមេដាព្រះបិតាមានការភ័យព្រួយបារម្ភចំពោះការជួបប្រទេសនិងវិស័យសិល្បៈនិងកីឡារបស់បត្រាពេកក៏បានដាស់តឿនក្រុមរំលឹកថាបត្រាមិនត្រូវដើរលេងជាមួយក្មេងៗជិតខាងដោយកាលដែលមានប្រជញ្ញ14សាទៀតនោះទេព្រោះបត់ចូលដល់យុវវ័យហើយ បត់ឃើញទេប្រទេសយើងកំពុងតែស្ថិតនៅក្រោមអាណានិគមនិយមបារាំងគឺមានតែខ្មែរដែលចេះភាសាបារាំងស្ទាត់ជំនាញប៉ុណ្ណោះទើបអាចរកការងារល្អប្រសើរបានធ្វើនៅក្នុងជួរមន្ត្រីរាជការដូច្នេះបត្រាត្រូវតែបន្តការសិក្សានៅវិទ្យាល័យសាសិលឺលូបានេទីក្រុងប្រេណកូដែលមានសាស្ត្រាចារ្យខ្លាំងពូកែនៅទីនោះ ព្រះនរោត្តមសុរាម្រិតជាព្រះបិតាក៏ជាអតីតសិស្សវិទ្យាល័យសាសិលឺលូបានោះដែរ ព្រះអង្គមិនអាចបដិសេធបានចំពោះការសម្រេចប្រទេសរបស់ព្រះមេដាព្រះបិតាបានឡើយតែអ្វីដែលព្រះអង្គព្រួយប្រទេសនោះគឺបញ្ហាមហូបអាហារនៅអន្តេវាសិកដ្ឋាននៃវិទ្យាល័យសាសលូលូបាដែលព្រះអង្គត្រូវស្នាក់នៅដើម្បីបន្តការសិក្សានៅពេលខាងមុខព្រោះកន្លងមកព្រះអង្គធ្លាប់ទូតឃើញការហូបចុកនៅអន្តេវាសិកដ្ឋានសាលាបឋមសិក្សាហ្វ្រង់សឺបូដង់ក្តីក៏ដូចជានៅវិទ្យាល័យព្រះស៊ីសវត្តក្តីមើលទៅមិនគួរឲ្យកប្រទេសតាល់តែសោះ បានបងប្អូនប្រិយមិត្តទាំងអស់គ្នាវីដេអូដែលនិយាយអំពីព្រះមហាក្សត្រនរោត្តមសីហនុក្នុងសម័យអាណានិគមនិយមបារាំងភាគទី1នេះគឺបានបញ្ចប់តែត្រឹមនេះហើយនៅវីដេអូបន្ទាប់ខ្ញុំបានធ្វើការលើកឡើងបន្តអំពីព្រះមហាក្សត្រនរោត្តមសីហនុនៅក្នុងសម័យអាណានិគមនិយមបារាំងសូមអរគុណសម្រាប់ការទស្សនា